នេះឲ្យបងប្អូនលទ្ធផលដកតយោទឹកចេញនេះបងប្អូនមើលវាស្រេកមើលវាលោតដើមជីកនេះវាចាប់ដើមស្វិតអស់ហើយណាអញ្ចឹងអានេះបើសិនណាជាយើងដាក់ស្លឹករៀកមកធានាថាស៊ីខ្លាំងហ្មងបងប្អូនមើលវាដើរហ្នឹងណាអានេះវ័យចង្រិត10ថ្ងៃបងប្អូនអានេះអានេះក៏ដូចគ្នាដែរវ័យចង្រិត10ថ្ងៃហ្នឹងបងប្អូនអានេះយើងគួរតែធ្វើរបៀបនេះដើម្បីឲ្យវាស្រេកឃ្លានបន្តិចចាំយើងដាក់ស្លឹកឈើមកធានាថាវាស៊ីខ្លាំងមកអានេះគេចាប់ដើមដល់ជ្រួលហ្នឹងបងអស់ហើយចាប់ដើមឃ្លានហើយនៅពេលនេះម៉ោង4ល្ងាចហ្នឹងបងប្អូនក្នុងក៏ដូចគ្នាដែរប្រែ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 វារៀងល្ងាចមើលអត់សូវច្បាស់បងប្អូនចឹងតិចនិចការធ្វើទាំងអស់នេះយើងត្រូវមានបង្អត់វាខ្លះដើម្បីឲ្យវាស៊ីតែបើយើងដាក់ហើយដាក់ទៀតឲ្យសល់ដដែលវាអត់ស៊ីទេអានេះក្តៅចេកបងប្អូនណាក្តៅស៊ីក្តៅចេកប្រែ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 តែអានេះដូចនៅមានជាតិកន្ទក់ខ្លះនេះអានេះអត់សូវស៊ីទេបងប្អូនអាត្រង់នេះចាប់ផ្ដើមមកសារៈស៊ីហើយដោយសារតែមើលកន្ទក់ដាក់ដូចគ្នានេះសល់អូនេះសក់នៅនេះនេះទៅបាត់បងប្អូនអានេះអត់សូវស៊ីទេឃើញកន្ទក់នោះសល់ជាងគេពួកអានេះនឹងសក់អោកាក់ទៅទាំងអស់អានេះអោកាក់ទូចទេបងវានឹងសក់ម្សាទៀតឡើងអាកាក់ធំបើពួកអោកាក់ធំនោះហើយនឹងអានោះអានឹងសក់ម្សាទៀតឡើងដល់ស្លាប់ហើយអានេះខ្ទមប្រហែលជា3ថ្ងៃទៀតប្រហែលជាដល់ស្លាប់ឲ្យយើងឃើញណានេះអានេះក៏សូវស៊ីដែរអានេះវាវ័យតែមួយជាមួយគ្នាអាយុកាលវាតែមួយជាមួយគ្នានេះអញ្ចឹងវាអត់សូវស៊ីប៉ុន្មានទេចរិតក្នុងសបុករបស់យើងវាស៊ីដែរវាស៊ីតិចឲ្យយប់នេះខ្ញុំនឹងដាក់ដើមមករៀកឲ្យស៊ីម្ដងបងប្អូនខ្ញុំផ្អាកដាក់ដើមចេកដើមចេកនៅសល់ខ្ញុំកាប់មកពីថ្ងៃមុនមកដើមហ្នឹងអត់ទាន់អស់នៅសល់2កង់ទៀតតែខ្ញុំអត់ដាក់ទេហើយពួកអាចាស់ចាស់បងប្អូនមើលវាស៊ីក៏គេឡើងអស់ហើយនេះណាស៊ីគេដល់ពួកអាប្រព័ន្ធនេះបើយើងអត់ដាក់ទៀតវាតេះតេះទៅអស់រៀកដើមរៀកសអស់ហើយបងប្អូនដើមរៀកកគីសបកអស់ហើយនេះដើមរៀកអញ្ចឹងបិទកាមេរ៉ានេះហើយខ្ញុំនឹងចាប់ដើមដាក់ដើមរៀកឲ្យស៊ីម្ដងនេះដើមរៀកពុំបងប្អូនបងប្អូនអានេះអោកាក់ពេញប៊ុបហ្នឹងណាពេញអោកាក់ចង់អស់ហើយបងដែលឃើញនេះក្បាលអង្កាមដែលសល់តិចតិចទេបងប្អូនហ្នឹងក្បាលអង្កាមទេអត់មានជីកកតុអីនៅទេតែដើមរៀកយើងនេះអត់សូវល្អបងប្អូនមើលហុយសុទ្ធតែដីកាត់តាមផ្លូវនេះមើលហើយអត់ប្របាក់លាងទឹកលាងអីនេះខ្ញុំដាក់មកទាំងអស់មើលបងមើលហុយហុយដីហើយមួយរទេះនេះដាក់2ដងបងប្អូនអានេះខ្ញុំដាក់ឲ្យយប់យប់នេះឲ្យវាស៊ីមួយយប់ទៅដល់ស្អែកស្អែកតងប្រហែលជាម៉ោង8ព្រឹកអីឬក៏ម៉ោង9ព្រឹកវាអស់ហើយណាវាអស់យើងក៏ចាប់ផ្ដើមដាក់កន្ទុកឲ្យស៊ីតែល្ងាចនេះពេលដែលដាក់ស្លឹករៀកខ្ញុំដាក់កន្ទុកឲ្យស៊ីតែម្ដងបងប្អូនព្រោះហ្នឹងយើងមិនអាចដាក់ស្លឹករៀកតាមមុខបានទេបើអញ្ចឹងវារៀកខ្លាំងវាធ្វើឲ្យបាក់ចង្រិតយើងដែរអញ្ចឹងខ្ញុំនឹងដាក់ស្លឹករៀកហើយខ្ញុំនឹងចាប់ផ្ដើមដាក់កន្ទុកពីក្រោយអត់ត្រង់នេះក្រាស់បងប្អូនណាក្រាស់អានេះអេមណាអាខាងនេះក៏ក្រាស់ដែរពួកខាងនេះក្រាស់ក្រាស់ទាំងអស់ញ៉ែរួមអានោះក៏ក្រាស់ដែរក៏ប៉ុន្តែវាគ្រាន់តែថាវាចាប់ដើមសក់ដល់ពេលវាសក់ម្សាម្សាទៅវាអត់សូវស៊ីវាបាត់មិននេះពួកនេះទេវាឃើញបងប្អូនចរិតអត់យូរទេស្រាប់មួយមួយដែលគាត់អត្រូវការចង្រិតលក់អានេះសុំចាំបន្តិចដោយសារអីខាងខ្ញុំនេះផលិតវាអត់ទាន់ខ្ទង់ប្រហែលជាយើងថាមួយអាទិត្យទៀតឬ10ថ្ងៃទៀតយើងនឹងមានចរិតបញ្ចេញហើយចាប់ដើមបញ្ចេញណាហើយស្រាប់បងប្អូនដែលគាត់ត្រូវការពូជយកទៅចិញ្ចឹមបន្តហ្នឹងយើងចាំតាក់ទងគ្នានៅពេលហ្នឹងក្រោយណែបងប្អូនអរគុណខ្ញុំនឹងចាប់ដើមដាក់ស្លឹកនឹងអោយស៊ីសិន